ានិមន្តព្រះអង្គវណ្ណវិស័យលោកមានសម្រស់ជាអ្នកសង្រួមឃើញលោកប្រើសម្ពុតកដាចអាស្រ័យនៅក្នុងព្រៃជាអ្នកប្រាថ្នាតិចជាអ្នកដែលមិនប្រើសម្ភារៈនិយមជាអ្នកដែលរស់នៅក្នុងជីវភាពមិនឆ្មើងឆ្មៃជាអ្នកដែលអាចឲ្យបរិស័ទនឹងងាយចិញ្ចឹមអាហារមួយថ្ងៃពីរពេលប៉ុណ្ណឹងក៏រស់បានមើលទៅសមរម្យយើងក៏មានសេចក្តីសាទរជ្រះថ្លាចំពោះលោកដែលមានការប្រព្រឹត្តបរិបត្តិធម៌ដូច្នោះមានការធ្វើខ្លួនឲ្យជាអ្នកដែលចិញ្ចឹមងាយអញ្ចឹងជារឿងមួយដែលល្អប្រសើរណាស់ហើយវាបានផ្ដល់នៅរូបភាពនៃការដែលមិនអោយតម្លៃទៅលោកនេះនឹងពេកអីព្រះអង្គវណ្ណវិស័យលោកគ្រូមើលស្គាល់ថាជាអ្នកដែលមានការសង្រួមមិនប្រាថ្នាសម្បត្តិក្នុងលោកនេះទេមើលទៅទឹកប្រភពរបស់លោកមើលទៅសម្ដីសម្ដាយរបស់លោកជាងអាចមើលស្គាល់បានបើប្រក់ព្រំសัตว์នឹងឲ្យមេត្តាឬក៏ពង្រួមពង្រួមសัตว์បក់ផ្លិតសាយមេត្តានឹងក៏អាបថាវាពិតជាអាចញ៉ាំងសេចក្តីសុខឲ្យសัตว์បានដោយការតែបក់ផ្លិតធ្វើឲ្យមហាជននឹងទទួលបាននៅសេរីមង្គលបានក៏បក់ថាយើងមានតែអនុមោទនាតាមសាធុសាធុគឺខ្ញុំមានតែរីករាយក្នុងការដែលបានឃើញសัตว์នឹងទទួលបាននៅសុខសន្តិភាពទោះក្នុងរូបភាពអីក៏ដោយចាស់ទៅទៅមុនមកមុនមកទៅទៅហើយប៉ុន្តែបញ្ចប់នៅវប្បធម៌នៃការតិចទៀនច្រាស់ឆេះចាប់ទោះកំហុសខ្លួនតែឲ្យបរិស័ទយើងនៅតាមមកបណ្ណវាស័យនឹងក៏មានអាក្រក់អីលោកនឹងក៏ជាអ្នកប្រព្រឹត្តសិលសំរុំដែរយើងមើលឃើញទឹកប្រភពលោកសម្ដីសម្ដៅជាប្រធារៈដែលមានការស្រឡាញ់សេចក្ដីល្អស្រឡាញ់ធម៌ស្រឡាញ់ព្រះបរិយ័តលោកក៏ធ្លាប់បានសិក្សារៀនសូត្រមួយចំនួនដែរដែលលោកមិនមែនជាអ្នកចេះតែលោកជាអ្នកចាំមិនចាំច្រើនប៉ុន្តែអាចចាំត្រូវកន្លែងដែលអាចឆ្លើយត្រូវមកដបមកដបរបស់លោកចឹងដែរតែមានអីដែលត្រូវទោះតែងគ្នាវាមានតែយើងប្រមូលគ្នាមកចេះតិចជួយបានតិចចេះច្រើនជួយបានច្រើនអ្នកណាមានបាយឲ្យបាយមានទឹកឲ្យទឹកមានទីស្នាក់អាស្រ័យឲ្យជ្រកកោនមានសេចក្តីស្រឡាញ់យើងសាយមេត្តាទៅហើយអ្នកចេះខាងកម្ពីក្បួនខ្នាតហ្នឹងក៏និយាយយោងតាមអធិស្ឋានរបស់បរិស័ទខ្លះទៅហើយខាងព្រះអង្គវណ្ណវិស័យហ្នឹងក៏លោកបង្អោនមកខ្លះមកទៅតាមធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធយើងកុំទៅតាមព្រះពោធិសត្វឬពោធិសត្វគឺជាផ្លូវវៀងហើយផ្លូវពុទ្ធគឺជាផ្លូវត្រង់យេផ្លូវសតិប្បដ្ឋានវិបស្សនាណាមានន័យថាព្រះអង្គបញ្ជាក់ណា
ក៏ល្បិតក្នុងសាសនានេះប្រព្រឹត្តបដិបត្តិណាបាទនៅសតិប្បដ្ឋានវិបស្សនាគ្រប់ឥរិយាបថទាំង4អស់យប់នឹងថ្ងៃមិនមែន7ឆ្នាំទេណាមិនមែន7ខែទេណាមិនមែន7សប្តាហ៍ទេណា7ថ្ងៃគឺបានសម្រេចមគ្គផលហើយបងហ៊ានពោលអញ្ចឹងមានន័យថាធัวនេះនឹងគឺជាធัวដែលអ្នកអាចឃើញបច្ចុប្បន្នតាមភ្នែកអញ្ចឹងកុំបងវ៉ែបងវៀងឲ្យផ្លូវនឹងវាទៅជាផ្លូវវែងឆ្ងាយជាផ្លូវកន្តារៈណាមើលមិនឃើញទេបើកាលណាយើងរុញគ្នាទៅជាតិកមុខទៀតអ្នកណាទទួលខុសត្រូវយើងក៏មិនបាននៅជាមួយគ្នាអាគ្នានឹងក៏មិនបានគ្រប់គ្រងជោគវាសនានឹងដោយខ្លួនឯងអញ្ចឹងវាត្រូវបើសិនជាអាចជាប់ក្នុងទីនេះបានជាប់ហ្មងទៅឲ្យតែមានផ្លូវឥឡូវយើងយកផ្លូវមូលតែមួយរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺសតិប្បដ្ឋានវិបស្សនាផ្លូវត្រង់ហ្មងអាហ្នឹងបានក្រណថាសតិប្បដ្ឋានវិបស្សនាដ៏មានប្រសិទ្ធភាពឬសតិប្បដ្ឋានវិបស្សនាដែលពួកគេនាំគ្នាសិក្សាកន្លងមកហ្នឹងវាមានតែទ្រឹស្ដីហើយទន្ទឹងរង់ចាំថ្ងៃសតិកើតឡើងនេះប៉ុន្តែយ៉ាងហោចណាស់ឲ្យមានលទ្ធភាពស្ដាប់ឲ្យយល់ចប់ចុងចប់ដើមក្រែងលោនេះជាច្រកចេញតែមួយគត់ដែលលោកគ្រូសំដែងនេះប៉ុន្តែវាមកក្នុងរូបភាពមិនជាបាលោកគ្រូគ្មានសម្រស់ជាបុគ្គលសង្រួមពីក្រៅអីទេព្រះអង្គវណ្ណៈវាស័យលោកមានសម្រស់ជាអ្នកសង្រួមឃើញលោកប្រើសម្ពុទ្ធកដាចអាស្រ័យនៅក្នុងព្រៃជាអ្នកប្រាថ្នាតិចជាអ្នកដែលមិនប្រើសម្ភារៈនិយមជាអ្នកដែលរស់នៅក្នុងជីវភាពមិនឆ្មើងឆ្មៃជាអ្នកដែលអាចឲ្យបរិស័ទនឹងងាយចិញ្ចឹមអាហារមួយថ្ងៃពីរពេលប៉ុណ្ណឹងក៏រស់បានមើលទៅសមរម្យយើងក៏មានសេចក្តីសាទរជ្រះថ្លាចំពោះលោកដែលមានការប្រព្រឹត្តបដិបត្តិធម៌ដូចនេះមានការធ្វើខ្លួនឲ្យជាអ្នកដែលចិញ្ចឹមងាយចិញ្ចឹមជារឿងមួយដែលល្អប្រសើរណាស់ហើយវាបានផ្ដល់នៅរូបភាពនៃការដែលមិនឲ្យតម្លៃទៅលោកនេះហ្នឹងពេកអីព្រះអង្គវណ្ណវាស័យលោកគ្រូមើលស្គាល់ថាជាអ្នកដែលមានការសង្រួមមិនប្រាថ្នាសម្បត្តិក្នុងលោកនេះទេមើលទៅទឹកប្រភពរបស់លោកមើលទៅសម្ដីសម្ដៅរបស់លោកជាងអាចមើលស្គាល់បានបើប្រក់ព្រំសัตว์នឹងឲ្យមេត្តាឬក៏ពង្រួមពង្រួមសัตว์បក់ផ្លិតសាយមេត្តានឹងក៏អាបថាវាពិតជាអាចញ៉ាំងសេចក្តីសុខឲ្យសัตว์បានដោយការតែបក់ផ្លិតធ្វើឲ្យមហាជននឹងទទួលបាននៅសេរីមង្គលបានក៏បក់ថាយើងមានតែអនុមោទនាតាមសាធុសាធុគឺខ្ញុំមានតែរីករាយក្នុងការដែលបានឃើញសัตว์ហ្នឹងទទួលបាននៅសុខសន្តិភាពទោះក្នុងរូបភាពអីក៏ដោយចាស់ប៉ុន្តែបញ្ចប់នៅវប្បធម៌នៃការ
ិចទៀនច្រាស់ឆេះចាប់ទោសកំហុសគ្នានឹងតែយើងរួបរួមគ្នាត្រឡប់មកវិញមកប្រទេសយើងកំពុងតែឈឺកំពុងតែក្រហើយទន់ខ្សោយយើងត្រូវការកម្លាំងទាំងខាងក្នុងទាំងខាងក្រៅយើងអត់ត្រូវការឲ្យមានចំនួនទេឲ្យមានភាពស្ងប់ស្ងាត់បើកំពុងតែឈឺហើយត្រូវគេលេះអានេះឈឺដោយសេដ្ឋកិច្ចឈឺដោយហិរញ្ញវត្ថុឈឺដោយបញ្ហាសង្គមហើយអាខាងក្នុងខ្លួនហ្នឹងគេលេះក្នុងខ្លួនហ្នឹងវាអុកឡុកមិនសាទៀតអញ្ចឹងយើងបញ្ឆោតតែបន្ថយមិនថយម្នាក់បន្តិចម្នាក់បន្តិចតែឲ្យវាមានភាពស្ងប់ស្ងាត់ត្រឡប់មកវិញទៅហើយក៏ធ្វើកិច្ចការងាររៀងខ្លួនទៅកិច្ចការងារពីរការងារមួយក្នុងលោកនេះចិញ្ចឹមជីវិតមើលថែជីវិតខ្លួនឯងក្រុមគ្រួសារខ្លួនឯងរះរវល់គ្នាឯងនឹងឲ្យមានស្ថិរភាពទៅឲ្យអាចរស់បានទៅជីវិតដែលនៅសេសសល់ហ្នឹងគឺស្វែងយល់អំពីការពិតបន្តទៀតទៅរៀនទៅទៀតកុំអាទាន់ថាអីពិតបើកាលណាមិនទាន់ត្រាស់ដឹងទេមិនទាន់បាត់ឈឺឆាប់ទេមិនទាន់មានការពិតនៅឡើយទេយើងរៀនពីគ្នាទៀតទៅ2024ឯណានាជឿជំនឿស្រោចទឹកឬក៏អាគមអូមអាមអីក៏ជឿទៅបើថាវាមានប្រយោជន៍បើថាវាជួយដោះស្រាយបញ្ហារបស់អ្នកក៏ជឿទៅទៀតតែប៉ុន្តែយើងរៀនពីគ្នាយើងសិក្សាពីគ្នាអានឹងដូចវិជាពេទ្យហើយនឹងទាហានអញ្ចឹងទាហានការពារជាតិត្រូវបាញ់បោះអីការពារខ្សែបន្ទាត់ព្រំដែនឬក៏ការពារអ្នកឈ្លានពានទឹកដីអីអញ្ចឹងទៅហើយដល់ទៅពេលគ្រោះថ្នាក់ធ្លាក់មកដៃពេទ្យអញ្ចឹងទៅពេទ្យជាបាលទៅឲ្យពេទ្យទៅកាន់កំភ្លើងមិនអញ្ចឹងអ្នកដែលអាចព្យាបាលជំងឺមនុស្សតាមរយៈអូមអាមវិជាផ្លូវក្នុងផ្លូវក្រៅហ្នឹងបើថាមើលទៅវិជាអាហ្នឹងក៏មើលទៅទៀតទៅកាន់អាទីតាំងរៀងខ្លួនមកណាស់ទៅផ្ទះមកខ្លះក៏នៅហើយបើអ្នកដែលសិក្សាព្រះអភិធម្មយោងទៅតាមហេតុផលនៃព្រះអរិយៈហ្នឹងពិចារណាទៅឃើញថាវាមានប្រយោជន៍ឃើញថាវាសមហេតុសមផលទៅវាចម្រើនដល់ការលះបង់នៅសេចក្តីសៅមងក្នុងចិត្តក៏ចម្រើនទៅទៀតទៅឯអ្នកប្រកបអាជីវកម្មហ្នឹងបើចំណេញប្រាក់ក៏រកទៅទៀតទៅ